Inter Milan ចង់ប្រើអ៊ីរិកសិនធ្វើជានុយដើម្បីធ្វើយកតារាឆ្នាំរបស់ក្រុម Manchester United និង Arsenal មក Serie A វិញក្រុម Inter Milan នៅតែព្យាយាមស្វែងរកក្លឹបថ្មីសម្រាប់ខ្សែបម្រើ Christian Eriksen ជាមួយនឹងការបញ្ជូនរូបគេទៅកាន់ក្របខ័ណ្ឌ Premier League វិញក្នុងខែមករាខាងមុខនេះជាក់ស្ដែងអតីតតារាឆ្នាំរបស់ក្រុមមុនក្នុងមីថតិនហាមដែលបានចុះហត្ថលេខានៅក្នុងតម្លៃខ្លួន 17.5 លានផោនហាក់មិនទទួលបានអាជីពល្អប្រសើរនៅក្នុងក្របខ័ណ្ឌ Serie A នោះទេខណៈគេតែងត្រូវបានមើលរំលងដោយគ្រូបង្វឹកលោក Antonio Conte ហើយតែងតែត្រូវបានអង្គុយនៅលើកៅអីបំរុងផងដែរយ៉ាងណាមិញយោងតាមសារព័ត៌មាន Carrier Dello Sport បានដឹងថាក្លឹប Inter Milan សង្ឃឹមថាពួកគេនឹងអាចរកបានកិច្ចព្រមព្រៀងដោះដូរជាមួយកីឡាករសញ្ជាតិដាណឺម៉ាករូបនេះនៅពេលទីផ្សារដោះដូរកីឡាករបើកដំណើរការឡើងវិញក្នុងខែមករាខាងមុខនេះមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ទៀតថាខ្សែបម្រើរបស់ក្រុម Manchester United គឺកីឡាករ Fred ដែលត្រូវបានគេចាត់ទុកថាជាគោលដៅសំខាន់មួយដែលក្លឹបនៅអ៊ីតាលីមួយនេះចង់ដោះដូរប៉ុន្តែទោះជាយ៉ាងណាក្រុមបេសាច់ក្រហមហាក់មិនចង់បាត់បង់ខ្សែបម្រើសញ្ជាតិប្រទេសរបស់ពួកគេនោះទេលើពីនេះចំពោះការផ្លាស់ប្ដូរដែលអាចទៅរួចមួយផ្សេងទៀតក្នុងកម្មកាន់ក្របខ័ណ្ឌព្រីមៀរលីករបស់ Eriksen គឺត្រូវបានក្រុម Inter Milan កំណត់ជាមួយនឹងការដោះដូរសម្រាប់ខ្សែបម្រើ Granit Xhaka របស់ក្រុម Arsenal ប៉ុន្តែក្លឹបម្ចាស់ដីអ៊ីមីរ៉ាតក៏ត្រូវបានគេយល់ថាមិនបានចាប់អារម្មណ៍ជាមួយអតីតកីឡាករស្ពឺរូបនេះនោះទេតែអត់ដឹងយុគឈ្នះ Leicester យុបមិញចូលតាចាស់ឈ្មោះរបស់ខ្លួនក្នុងប្រវត្តិសាស្ត្រក្លឹបដែលអាចធ្វើរឿងមួយនេះបានឌីយ៉ូកូចូតាបានចាស់ឈ្មោះរបស់គេចូលទៅក្នុងសិភើប្រវត្តិសាស្ត្ររបស់ក្រុម Liverpool បន្ទាប់ពីបានចូលរួមចំណែកក្នុងជ័យជំនះដល់លទ្ធផល 3-0 ទៅលើក្រុម Leicester កាលពីយប់មិញនេះជាក់ស្ដែងខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់រូបនេះបានបង្ហាញទម្រង់លេងដ៏លេចធ្លោបំផុតមួយពោលគឺចាប់តាំងពីគេបានផ្លាស់មកកាន់ទឹកដី Anfield ពីក្រុម Wolves ដើមរដូវកាលនេះយ៉ាងណាមិញកីឡាករជូតាបានសុតក្របបាល់ទី2សម្រាប់ក្រុម Liverpool នៅតង់ទី1បន្ទាប់ពីក្របបាល់ចូលទីខ្លួនឯងបើកឆាកដោយកីឡាករ Johnny Evan មុនពេលដែល Roberto Firmino បន្ថែមក្របបាល់ទី3ដើម្បីជួយឲ្យក្រុមលោកជើកាន់ Klopp អាចដណ្ដើមយកបាន3ពិន្ទុយ៉ាងងាយមិនតែប៉ុណ្ណោះចំពោះក្របបាល់ទៅលើក្រុម Leicester នេះផងដែរបានធ្វើឲ្យជូតាក្លាយជាកីឡាករដំបូងគេនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុម Liverpool ដែលអាចរកក្របបាល់ផ្ទួនក្នុងការបង្ហាញខ្លួន4លើកដំបូងឲ្យក្រុមសម្រាប់ការប្រកួតនៅក្នុងដីមិនតន់អស់ទេបន្ទាប់ពីលោកប៉េបគីឌីយ៉ូឡា Manchester City ក៏ត្រៀមផ្ដល់កងត្រាថ្មីដល់តារាឆ្នាំពីររូបនេះបន្ថែមទៀតផងដែរគ្រូបង្វឹកលោកប៉េបគីឌីយ៉ូឡាទើបតែទទួលបានកងត្រាថ្មីមួយផ្សេងទៀតដើម្បីធានាដល់ការស្នាក់នៅរបស់គាត់នៅក្នុងទឹកដីអ៊ីទីហាត់បន្តទៀតគណៈកាលពីពេលថ្មីនេះសារព័ត៌មានរបស់អង់គ្លេសមួយបានបង្ហាញឲ្យដឹងថាពេលនេះក្រុម Manchester City កំពុងចង់បន្ថែមកងត្រាថ្មីជូនដល់តារាឆ្នាំរបស់ខ្លួនពីររូបទៀតផងដែរជាក់ស្ដែងការពីពេលថ្មីៗកន្លងទៅខ្សែបម្រើ Kevin De Bruyne ទើបតែបានបញ្ជាក់ពីការបន្តកងត្រាថ្មីរបស់គេជាមួយនឹងក្រុម Manchester City រួចរាល់ហើយខណៈពេលនេះពួកគេក៏កំពុងបន្តពិភាក្សាជាមួយនឹងខ្សែប្រយុទ្ធ Raheem Sterling និង Gabriel Jesus ដែលជាអ្នកបន្ទាប់សាកសមទទួលបានកិច្ចសន្យាថ្មីនេះផងដែរយ៉ាងណាមិញសម្រាប់កីឡាកររ៉ៃហ៊ីមស្ទើលីងយោងតាមកាសែត Daily Mirror បានបញ្យល់ថាបើទោះបីជាគេកំពុងស្ថិតនៅក្នុងជំហរមួយដែលទទួលបានប្រាក់កម្រៃល្អបំផុតពីក្លឹបក៏ដោយប៉ុន្តែ Manchester City នៅតែចង់ផ្ដល់ជូននូវអ្វីដែលល្អប្រសើរជាងនេះទៅទៀតសម្រាប់រូបគេដើម្បីអាចជួយក្រុមរបស់លោក Pep Guardiola ឈានទៅកាន់កម្រិតបន្តទៀតហើយយ៉ាងណាមិញសម្រាប់ Jesus វិញរូបគេកំពុងខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីបង្កើតខ្លួនឯងជាខ្សែប្រយុទ្ធអាវលេខ9ពេញលេញម្នាក់នៅក្នុងក្រុមហើយវាត្រូវបានគេយល់ផងដែរថាកីឡាករសញ្ជាតិប្រេស៊ីលរូបនេះនឹងអាចទទួលបានភាពលេចធ្លោបន្ថែមទៀតនៅពេលដែលសេជីអូអាជីរ៉ូបញ្ចប់កិច្ចសន្យារបស់គេនៅរដូវក្តៅនេះហើយរបាយការណ៍ពី Daily Star បានបញ្ជាក់ផងដែរថា Jesus អាចនឹងទទួលការបង្កើនប្រាក់ខែរបស់គេរហូតទ្វេដងនៅពេលកុងត្រាថ្មីធ្លាក់មកដល់ដៃតារាឆ្នាំរបស់ Chelsea ម្នាក់ប្រកាសចង់ដកចេញពីក្លឹបនៅក្នុងខែមករាខាងមុខបើស្ថានភាពបច្ចុប្បន្ននៅតែមិនបានផ្លាស់ប្ដូរខ្សែប្រយុទ្ធ Oliver Giroud បានសារភាពថាកង្វះពេលវេលាលេងនៅឯក្រុម Chelsea ពិតជារឿងគួរឲ្យព្រួយបារម្ភមួយសម្រាប់រូបគេហើយថែមទាំងបានបញ្ជាក់ថាគេនឹងសម្រេចចិត្តលើអនាគតរបស់ខ្លួននៅក្នុងខែមករាខាងមុខនេះលើកលែងតែមានការផ្លាស់ប្ដូរចំពោះស្ថានភាពបច្ចុប្បន្ននេះ
ជាក់ស្ដែងកីឡាករវ័យ34ឆ្នាំរូបនេះបានបរាជ័យនៅក្នុងការចូលលេងជម្រើសដំបូងសម្រាប់ការប្រកួតក្នុងពានរង្វាន់ក្របខ័ណ្ឌព្រីមៀរលីករដូវកាលនេះដោយសារតែធីម៉ូវឺណឺនិងធីមីអាប្រាហាំកំពុងស្ថិតនៅក្នុងចិត្តរបស់គ្រូបង្វឹករបស់ក្រុមតូក្យូលោកហ្វ្រង់ឡាំផានយ៉ាងណាមិញជីរ៉ូអាចរកបាន29គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន95ប្រកួតនៅគ្រប់ព្រឹត្តិការណ៍ទាំងអស់ចាប់តាំងពីបានចូលរួមជាមួយនឹងក្រុម Chelsea ពី Arsenal កាលពីខែមករាឆ្នាំ2018មិនតែប៉ុណ្ណោះដោយនិយាយអំពីស្ថានភាពអនាគតរបស់ខ្លួនជីរ៉ូបានបញ្ជាក់ទៅប្រាប់ Telephone ថាវាជារឿងគួរឲ្យព្រួយបារម្ភខ្ញុំគិតថាខ្ញុំនៅតែមានទូនាទីលេងនៅក្នុងក្រុមតូក្យូ Chelsea ប៉ុន្តែពេលវេលានៃរបស់ខ្ញុំត្រូវបានកាត់បន្ថយយ៉ាងច្រើនហើយខ្ញុំគិតថាវាត្រូវតែមានការផ្លាស់ប្ដូរឬត្រូវធ្វើការសម្រេចចិត្តមួយផ្សេងទៀតគេបន្តទៀតថាខ្ញុំផ្ដោតសំខាន់លើស្ថានភាពរបស់ខ្ញុំពេលនេះហើយខ្ញុំនឹងត្រូវធ្វើការសម្រេចចិត្តនៅក្នុងខែមករាខាងមុខខ្ញុំសង្ឃឹមថានឹងធ្វើរឿងត្រឹមត្រូវមួយដោយដែលខ្ញុំធ្លាប់បានធ្វើកន្លងមកគួរបញ្ជាក់ផងដែរថាជីរ៉ូធ្លាប់បានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្ទេរទៅកាន់ក្រុម Inter Miami របស់លោក David Beckham ហើយថែមទាំងត្រូវបានព្រមានដោយគ្រូជំនួយជាតិបារាំងលោក Didier Deschamps ផងដែរថាកីឡាកររូបនេះចាំបាច់ត្រូវលេងឲ្យបានទៀងទាត់ប្រសិនបើចង់ទទួលបានឱកាសលេងនៅព្រឹត្តិការណ៍ពានរង្វាន់អឺរ៉ុបនារដូវកាលខាងមុខបាយធ្លីព័ត៌មាន Manchester City ធ្លាប់ចង់បានអតីតតារាឆ្នាំរបស់ក្រុម Manchester United ម្នាក់មកជំនួសដំណែងរបស់ Agüero យោងតាមសេចក្តីរាយការណ៍ថ្មីមួយបានឲ្យដឹងថាក្លឹប Manchester City ធ្លាប់បានព្យាយាមចុះហត្ថលេខានាំយកខ្សែប្រយុទ្ធ Romelu Lukaku នៅអំឡុងរដូវកណ្ដាលមុនស្របពេលដែលពួកគេកំពុងស្វែងរកអ្នកមកជំនួសដំណែងរបស់ Sergio Agüero ជាក់ស្ដែង Agüero ទំនងជាអាចបញ្ចប់ការស្នាក់នៅរបស់គេជាមួយនឹងក្រុម Manchester City នៅពេលកងត្រាំបច្ចុប្បន្នត្រូវផុតកំណត់នៅរដូវកណ្ដាលក្រោយពោលគឺបន្ទាប់ពីចំណាយពេលអស់រយៈពេល10ឆ្នាំជាងនឹងអាចសូត្របញ្ចូលទីច្រើនជាង250គ្រាប់រួមជាមួយការឈ្នះពានរង្វាន់ធំៗចំនួន10ផងដែរយ៉ាងណាមិញខ្សែប្រយុទ្ធអសង់ទីនរូបនេះទើបតែអាចបង្ហាញខ្លួនបានតែ3លើកប៉ុណ្ណោះនៅក្នុងការប្រកួតរបស់ក្រុមទាំងអស់នៅរដូវកាលនេះដោយសូត្របញ្ចូលទីបាន1គ្រាប់ក្រោយត្រូវបានញោមញីដោយរបួសសរសៃពួរជង្គង់មិនតែប៉ុណ្ណោះភាពមិនប្រកបប្រជាចំពោះអនាគតរបស់អាជីរ៉ូបានផ្ដល់ការព្រួយបារម្ភយ៉ាងខ្លាំងដល់ក្រុម Manchester City និងត្រូវធ្វើឲ្យពួកគេពិចារណាចុះហត្ថលេខាលើខ្សែប្រយុទ្ធឆ្នាំណាម្នាក់ដើម្បីមកជំនួសដំណែងនេះការពីរដូវកណ្ដាលមុនខណៈ Lukaku គឺជាគោលដៅធំមួយដែលពួកគេបានកំណត់តែទោះជាយ៉ាងណាយោងតាមរបាយការណ៍ពី Daily Telegraph បានអះអាងថា Manchester City ក្រោយមកបានបញ្ចប់ការតាមប្រមាញ់យក Lukaku វិញបន្ទាប់ពីក្លឹប Inter Milan ដាក់តម្លៃខ្លួនប្រមាណ 93.75 លានផោនសម្រាប់ខ្សែប្រយុទ្ធ Belzic រូបនេះគួររំលឹកផងដែរថាក្រុម Inter Milan បានចុះហត្ថលេខានាំយក Lukaku ពីក្រុម Manchester United ក្នុងតម្លៃខ្លួន74លានផោនហើយត្រឹមរយៈពេល12ខែប៉ុណ្ណោះក្រោយការផ្លាស់ប្ដូរនេះតម្លៃខ្លួនរបស់ Lukaku ចាប់ផ្ដើមកើនឡើងគួរឲ្យកត់សម្គាល់ដោយសារតែរដូវកាលដំបូងនៅឯទឹកដី San Siro របស់កីឡាកររូបនេះអាចរកបានរហូតដល់35គ្រាប់